ជីវិតនៅក្រោមឥទ្ធិពលនៃសេចក្តីទុក្ខហើយនឿយណាយនឹងការកើតចាស់ឈឺស្លាប់ធុញទ្រាន់នឹងជីវិតរបស់មនុស្សនឹងធុញទ្រាន់ចង់រកវិធីណាផ្លូវណាដើម្បីរំដោះខ្លួនចេញពីទុក្ខនៅឲ្យសេចក្តីទុក្ខឲ្យផុតទៅនឹងវិធីដែលចេញពីទុក្ខសង្សារទុក្ខនេះឲ្យផុតទៅមានតែព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងទុកឲ្យនឹងជាមគ្គាជាអរិយមគ្គជាអដ្ឋង្គិកមគ្គការបដិបត្តិហ្នឹងបើមិនបានធ្វើពិធីបដិបត្តិគ្មានពិធីណាដែលចេញរួចពីទុក្ខទេអត់មានបន់ស្រន់បួងសួងណាឲ្យអតិទេពមកនាំទៅដាក់ព្រះនិព្វានណាបានអត់តែត្រូវធ្វើដោយខ្លួនឯងទាំងអស់នឹងសូមឲ្យញោមញាតពុទ្ធបរិស័ទទាំងឡាយជ្រាបព្រោះពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធលោកបង្រៀនមនុស្សឲ្យធ្វើការតាមិនឲ្យមនុស្សពឹងគេទេមិនឲ្យទៅពឹងអ្វីដទៃខាងក្រៅខ្លួនឲ្យពឹងតែខ្លួនឯងពាក្យថាខ្លួនឯងក្នុងទីនេះបានដល់កាយវាចាចិត្តនេះជារបស់ខ្លួនហើយមនុស្សទាំងអស់នៅលើសកលលោកត្រូវតែធ្វើការដោយកាយដោយវាចាដោយចិត្តរបស់ខ្លួននឹងឯងសំបីជីវិតដែលញោមញាទាំងឡាយដែលរស់នៅជាមនុស្សសប្តាហ៍ថ្ងៃនេះមានចំណេះមានវិជ្ជាមានសម្បត្តិមានទ្រព្យមានយស័កទាំងបានបានក៏កើតតែអំពីកាយវាចាចិត្តរបស់ខ្លួនធ្វើខ្លួនឯងទាំងអស់ឥតមាននរណាមកធ្វើឲ្យទេនេះសូមញោមញាជ្រាបចឹងញោមគិតមើលមែនតើពេលដែលអាត្មាសម្ដែងប្រាប់ថាយើងមានអ្វីអស់ដោយសារខ្លួនយើងគិតមើលពីត្រឹមនឹងចាស់ទៅក្រោយវិញថាស្អីដែលបានពីនរណាគេធ្វើឲ្យអត់មានទេបានតែពីកាយវាចាចិត្តបញ្ញារបស់ខ្លួនដែលធ្វើនឹងកើតឡើងទៅអស់ដល់ខ្លួនតាំងពីសេចក្តីសុខទ្រព្យសម្បត្តិជោគជ័យសួស្តីអីសពបែបយ៉ាងកើតតែពីខ្លួនឯងធ្វើនឹងជាពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនោះដូចក្នុងព្រះធម៌84000សត្វតែធ្វើដែលត្រូវធ្វើដោយកាយវាចាចិត្តទាំងអស់ញោមញាតពុទ្ធបរិស័ទគឺកាយវាចាចិត្តនឹងហើយជាខ្លួនដែលលោកតែងសម្ដែងថាអត្តាហេអត្តណោនេថោខ្លួនជាទីពឹងនៃខ្លួនអ្នកដទៃមិនអាចទីពឹងយើងបានខ្លួនគឺកាយវាចាចិត្តនឹងឯងធ្វើឬឥឡូវកាយវាចាចិត្តរបស់ផងយើងកាយវាចាចិត្តរបស់យើងពីកំណើតដែលយើងកើតមកអត់ស្អាតទេណាញោមណាជាប់ដោយកិលេសគ្រឿងសៅមងស្មោកគ្រោះអាក្រក់ទាំងអស់កើតមកពីកំណើតមកវាសំបីតែបញ្ញារបស់យើងដូចគ្នាមនុស្សកើតមកមានពូជក្របពូជបញ្ញាស្រេចតែបើមនុស្សមិនបានសិក្សារៀនសូត្រអក្សរសិល្បវិជ្ជាអីទេបញ្ញារបស់ខ្លួនអត់រីកធំទៅបានដែលនៅតែក្តៀបអញ្ចឹងឯងឧទាហរណ៍ជាក់ស្ដែងញោមញាតមើលប្រជាបរិទ្ធបរិស័ទដែលគ្នានៅតាមចុងកាត់មិត្តញោមស្រុកក្រៅលំនៅជនរបស់គ្នាអត់បានរៀនញោមមកមានទៅចេះដឹងអីតាមពិតមនុស្សដូចតែគ្នាព្រោះយើងនៅទីក្រុងយើងមានសាលាសិក្សារៀនសូត្រគ្រប់មជ្ឈបាយយើងរៀនទៅចេះដឹងមានបញ្ញារីកឡើងយើងធ្វើកិច្ចការអ្វីបានទាំងអស់ដោយសារបញ្ញាអ្នកនៅជនបទមានពូជបញ្ញាដូចតែគ្នាប៉ុន្តែគ្នាអត់បានរៀនសូត្រនៅវាក្តៀបនៅនឹងអត់ធ្វើអីកើតទេអានេះបញ្ញានោះ